ូគ្រីថាស្រឡាញ់បងគេសូមមានមេឆ្លៃប្រាប់ឲ្យបានដឹងមកគុំឲ្យរៀងពលរាល់ថ្ងៃទោះតែចិត្តស្នេហ៍នោះល្អពេលណាក៏លងទៅច្រើនខែថ្ងៃបងក៏ទុំចំបាយតាអាយឯកាបាររដូវវស្សាមកព្រៃថ្មីបងទុំបាយយកកាមកប្រាប់ក្នុងដើរលើអរគេមិនអោយមានមកទាំងត្រាពងរៀងចង់តែបីអត់ត្រង់គោជួយញឹមម្ដងអោយបងខ្លួនអត់ទាំងបរដីរីអាយអូនស្រីព្រោះនៃមេតាដល់ចំដាដែលប្រាថ្នាតែរូបអូនបើទន្ទឹងសំសាមប្រមស្រោចលើស្មៅទូជារដូវក្តៅក៏មិនត្រពោបងក៏ត្រូវបានធ្វើខ្លួនសំសាមកមិនក្រៀមស្រពូនអស់មួយជីវិតបងក៏ទុំចំបាយតាអាយឯកាបងសូមបែរយកកាមកថាក្រុមដល់លើហើយទេរាល់ពេលយប់ថ្ងៃមិនអោយមានមកបើសិនទឹងសំសាប្រងស្រោចយើស្មើរដូវក្តៅក៏មិនត្រពោនមកដូចគូបងក៏ត្រូវបានធ្វើខ្លួនសំសាមមិនក្រៀមត្រពោនអស់មួយជីវិត